បងប្អូនជនរួមជាជាទីគោរពថ្ងៃនេះគឺជាថ្ងៃអង្គារ11រោចខែអាសាឍឆ្នាំមូមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី22ខែកក្កដាឆ្នាំ2014នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដូចតទៅថ្នាក់ដឹកនាំកម្ពុជាគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាចរចាបញ្ចប់ភាពជាប់ការនយោបាយនៅកម្ពុជានៅថ្ងៃនេះថ្នាក់ដឹកនាំកម្ពុជាគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងថ្នាក់ដឹកនាំកម្ពុជាគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនបានបើកកិច្ចប្រជុំកម្ពុជាបន្ទាន់មួយដើម្បីបញ្ចប់ភាពតានតឹងនិងភាពជាប់ការនយោបាយនៅកម្ពុជាបន្ទាប់ពីកិច្ចប្រជុំនេះបានបញ្ចប់ថ្នាក់ដឹកនាំកម្ពុជាគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនយោបាយរួមមួយដែលមានចំណុចសំខាន់សំខាន់ដូចតទៅដោះលែងអ្នកជាប់ចោទថ្មីថ្មីទាំងអស់ដែលមកពីគណៈបកសង្គ្រោះជាតិស្ថាប័នរៀបចំការបោះឆ្នោតថ្មីមួយដែលមានលក្ខន្តិកៈទូនីតិនិងសមាជិកចែងក្នុងរដ្ឋធម្មនុញ្ញស្ថាប័ននេះមានសមាជិក9រូប4រូបជ្រើសរើសដោយគណៈបកប្រជាជនកម្ពុជា4រូបជ្រើសរើសដោយគណៈបកសង្គ្រោះជាតិនិង1រូបជ្រើសរើសតាមការព្រមព្រៀងគ្នារវាងគណៈបកទាំងពីរការបរិច្ឆេទនៃការបោះឆ្នោតលើក្រោយមិនទាន់បានកំណត់ទេអាស្រ័យជាអាចលើរយៈពេលត្រូវការដើម្បីកែតម្រង់ការបោះឆ្នោតនិងរៀបចំបញ្ជីឈ្មោះបោះឆ្នោតមួយថ្មី